Giờ ta cả cha miền sấy tiệt đấy. Hai cho việc thấy ai nữa gì bẹ. Cần có bật mò tiếng nữa. Ôi, nương chồng ba, hai ta ngày ní nương cạt ấy ban chỉ thẹ dân chẳng hả? Ôi, chứ cái lằng nè, tôi bỏ bắn hơi chứ. Rương, nương khím nương cào. Cao kia mùi nú, miến sợi trai pi nè, đã tới cho một phe ru nấy cho mùi khnia. Mà nè cho mùi nương cào, nâng mà nè cho mùi nương khìm. Bộ kế tàng pi nè ru nấy cho mùi khnia rồi hột món. Tai nương khím chi mà nụ chlán, miến là bạch còl cầm hốn. Cho chất đa sai lớn nương cáo trên nịch. Pro tha nương cáo chi mà nụ đa lưng gật là ngúng, đa mình tốn kệ ảnh. Khim ơi khim, bè khnia oi tắc nương smai cô ruột khnia ta chùm ca môn anh hai. Bè anh krau bị đen, anh tờ rốc khnia na chùm ca ta nè. Hơi, đằng hai, thôi nè, ta kê ngợp cái tay hai, mà đa ấy tàng bật, niềng cào nít, miễn sẽ chỉ và thoa không khuôn sắc. Cá ru nấy chùm mùi khnia ní, bộ kê tàng bí miễn robot đã trời bàn chạy khnia trên nịch. Robot tàng ổ nú, đôi chì phúi mê cố, nâng đáy trong cá mùi đồng tối, đòi oi niềng khiếm thua chùm mê chùm náy không cá cháy, chà bà đám bì phúi môn kỳ. Cài quá, phúi miễn tà mùi, chân dương oi ánh pra môn dương ná. Anh miền sệt pra phối nè bê ngay, chấm này dưỡng sọc chặt pra nè bê dục cha. Cha anh, khné chẳng mấy các bạn đại anh. Bê dục ban một đó, ác thiết miền phiệp trò trẻ khăn, tớp nên kéo trò đếch rồi nghìa nhỏ nhẹ rồi dục. Hạt ấy có mấy trò trẻ khăn bạp ní tù vinh, nhóm bật chê rồi nghìa khăn nè. Khi mây, ôi dương xông phôi anh là nó phong ban tê, khné rồi nghìa khăn nè. Chấm này nên khiêm vinh, đếch lụ dàng srúa miền phối chi tí cọ cả đầy. Nị chế bị mê cô vinh, nên khiếm oi nên kéo mơ thai cố môi cầm nạch cả bá, chấm rọc tất rọc smile oi cố vì xì. Xì smile ở tràn tên anh nên cho ba. Hơi, mà đăng thay na dựng bán Paul bị anh tên nè, xì có tràn phá có tràn, tại đôi chữ khuyên bán Paul anh tên sao nè. Chấm nách ai khuôn vinh, mơ thái môi cầm nạch còn tối, ban rất tực đỏ cố phắc chia riêng rọt ngày. Nè cài ơi, niên chầm pa dương thoát lăng từ lún tay mà đón. Mơ nè, tật đó niên chầm pa dương rật bán phật rọt ngay. Môi cầm nạch coi đại khné chạy sao bị anh. Khné mơ thái bật chia lọ nà cao. Hay cho anh mạch hái, môi cầm nạch khang mục nô hó. Ta tua ban phật ấy khla hái. Chầm này khné mình tôn ta tua ban ấy chữ đông công phuôn tê. Khné công pông ta không oi smile rọt ngay mà đại khan tê. Khné mình đăng tha ta rộng vị thi xa xây tê nè. Kéo, anh không prăng tiệt tê. Đôi bị cha bố thà to số công tại bán sầm rán. Ê chá, công pông ta để chế cho bạch bình bán. Trong bố đây trong cá khiếm chai thá đầm nắm đại đốt nơi này khẳng lựa đấy chia rồi bọc luôn. Ai trong này đầm nắm đại nơi này khẳng cào đấy chia rồi bót nên cào. Đi chanh trắng trong bố đầm nắm đại đâm nơi trong cá anh đúng. Khné xong chanh ôi khné môn anh mà đón hai năm mật phe. Anh trắng chanh rồi biệp nà tê. Cứ phần này khẳng lược đấy chưa được bỏ khnia, hai phần này khẳng còng đấy chưa được bỏ anh là cao. Mình ấy tê, khnia cho coi anh mà đón có bạn đây, chân dân nông khnia tới trong ca tới anh. Tao anh ta, cao, anh cam chọc đi tới tục oi khnia rồi tật pi thùng đi vinh có mọi anh Việt ngôn. Oi khnia chui tại đăng anh. Ôi, mặt bạch tê mật phe, anh đòi sưu luôn tới pro khnia miễn cầm lắng chiêng anh. Tao ta. Được cho nó hay, Paul đâm nắm đại bàn mốt đối chỉ chế. 4. បន្លែ និង ផ្លែឈើ ផ្សេងៗ នាង ឃីម ប្រមូល ផល តែ ម្នាក់ ឯង ដំណាំ សា នេះ មិន គ្នា មិន ទទួល បាន ផល អី ចឹង ឃីម ហើយ កែវ វា គ្មាន អី ដែល រក បាន រហូត នោះ ទេ រដូវ ខ្លះ បាន រដូវ ខ្លះ អត់ វា អញ្ចឹង ហើយ ឯង គោះ មើល ក្នុង ដី មើល ក្រែង លោក បាន ផល អី ខ្លះ បើ មិន ទាន់ បាន ផល ទេ ចាំ គ្នា ចែក របស់ គ្នា ខ្លះ ឲ្យ ឯង ឯង គ្នា ដឹង ហើយ ចំណែក ឯ នាង កែវ វិញ គ្មាន សល់ អី ឲ្យ បាន ឆៃ សោះ វាធ្វើឲ្យនាងធ្លាក់ខ្លួនស្គមស្គាំងបានត្រឹមតែបើកភ្នែកមកសម្លឹងមើលមិត្តខ្លួនមានអាហារឆៃឆ្អែតគ្រប់ពេលវេលាអូយឆ្ងាញ់ខ្លាំងណាស់ទឹកដោះគោមានជាតិឡើងផ្អែមហ្មងជាតិឡើងសាហាវហ្មងណាដោយខ្លួនមិនហ៊ានហាមាត់សុំឬតវ៉ាអ្វីទាំងអស់ពីនាងឃីមខ្ញុំឃ្លានខ្លាំងណាស់មិនដឹងថាថ្ងៃស្អែកខ្ញុំបានអីញ៉ាំទេថ្ងៃមួយនាងកែវក៏បានទៅសុំអាហារខ្លះដើម្បីបំពេញក្រពះពីជាងឈើម្នាក់នៅឯក្នុងភូមិដែលមានឈ្មោះថាតាប្រាញព្រោះនាងអត់អាហារនិងមានការស្រេកឃ្លានយ៉ាងខ្លាំង Mẹ vì ơi,
បាយឆ្អិននៅដូចឃ្លានដល់ហើយនេះ ចិត្តឆ្អិនហើយយីតាកំបាប់នេះបាយព្រឹកមិនទាន់បានស្រកពោះផងរកបាយថ្ងៃទៀតហើយពូប្រាជ្ញអើយពូប្រាជ្ញ ហើយមានការអីហើយនាងកែវ តើឲ្យខ្ញុំអាចសុំបាយពូហូបមួយពេលបានទេ គ្រាន់តែបាយមួយពេលយើងមិនកំណាញ់ទេនាងកែវហេតុអីបានជីនឹងឯងស្គមស្គាំងខ្លាំងបែបនេះយើងមើលមិនចង់ស្គាល់ទេនេះហើយតើឯងមានជំងឺអីមែនទេ ខ្ញុំមិនបានឈឺអីទេពូគឺខ្ញុំមិនមានអីសម្រាប់បរិភោគគ្រប់គ្រាន់នោះទេពូ ណែតែយើងមើលតើឯងដូចជាមិនសូវស្រួលសោះអូយតឹងក្បាលពោះពិបាកងើបអត់នេះណែនាងកែវនាងឯងទៅគួយលើក្រែសិនទៅចាំនិយាយតទៀត ចាពូ ហើយចុះឯងមានរឿងអីបានទៅជាបែបហ្នឹងហ៎ ពូប្រាជ្ញស្គាល់នាងកែវច្បាស់ណាស់គាត់ដឹងថានាងមានគោមានដីចម្ការប៉ុន្តែគាត់ឆ្ងល់ខ្លាំងណាស់តើហេតុអ្វីបានជាគ្មានអីហូបដល់ថ្នាក់ដើរសុំគេហូបបែបនេះទៅវិញ ណែបើតាមយើងមើលទៅឯងដូចជាមិនមែនជាមនុស្សខ្ជិលមិនធ្វើការងារនោះទេយើងឃើញឯងឧស្សាហ៍ព្យាយាមខ្លាំងណាស់ យីតានេះកំពុងតែនិយាយជាមួយអ្នកណាហ្នឹងឮដូចសំឡេងមនុស្សស្រីទៀតណាគិតចេញទៅមើលសិន ហាប់និយាយប្រាប់យើងមកនាងកែវក្រែងយើងអាចជួយនឹងបាន យើតាកាចាស់មានស្រីទៀតទេ ហើយចុះវិធីឯងនៅយីប៉ែកាន់ក៏បិទមកទៀតនេះ ហានាងកែវទេហ៎មកមានការអីហា គឺគ្នាមកសុំបាយហូបហើយបាយចិនហើយនៅលើកមកឲ្យគ្នាហូបផង ឯងស្មានតាស្រីចាំតិចទៅកែវអង្គុយលេងជាមួយពូឯងសិនទៅចាមីងគាត់បានដេញដោលសួរនាងកែវគ្រប់បែបយ៉ាងរហូតដឹងពីល្បិចកំហួចរបស់នាងឃីម យីនាងឃីមនេះពិតជាមនុស្សដែលមានចិត្តអាក្រក់កាឡាលើគេមែនណានាងនេះ ខ្ញុំមិនដឹងតតាំងជាមួយគេចឹងមិនទេពូមកពីឯងវាស្លូតពេកនឹងណានាងកែវឯងមិនបាច់ខ្វល់ទេនាងកែវអើយជុំនិយាយគ្នាសិនទៅញ៉ាំបាយសិនទៅណាបានហើយតោះហូបបាយសិនទៅចឹង ចាពូចាមីងហើយគាត់ក៏បានណែនាំពីវិធីសងសឹកនាងឃីមប្រាប់ដល់នាងកែវវិញឯនាងកែវលើកដូច្នោះចាំស្ដាប់វិធីរបស់ពូប្រាជ្ញតាមដំណើរខ្ញុំសូមអរគុណពូនិងមីងហើយដែលបានផ្ដល់ដំបូន្មាននឹងឲ្យបាយមួយពេលនេះដល់ក្មួយមិនអីទេនាងកែវអើយបើឯងមានបញ្ហាអីឬចង់មកហូបបាយអីឯងមកណាឆាប់ទៅផ្ទះវិញទៅណាកែវមកដូចជារៀងយូរដែរហើយ អញ្ចឹងខ្ញុំសូមលាពូនិងមីងសិនហើយបន្ទាប់ពីនោះផែនការសងសឹកនាងឃីមក៏បានចាប់ផ្ដើមឡើងនាងកែវបានយល់ពីវិធីដែលពូប្រាជ្ញប្រាប់ទាំងអស់ហើយក៏យកវិធីនោះមកធ្វើបាបនាងឃីមវិញកែវហើយឯងមកពីណាហ្នឹងញ៉ាំអីហើយណៃគ្នាទៅមកពីផ្ទះពូប្រាជ្ញគ្នាញ៉ាំឆ្អែតហើយឯងយប់ឡើងមុនពេលចូលដេកនាងកែវបានយកភួយទៅជ្រលក់ទឹកឲ្យសើមធ្វើឲ្យនាងឃីមដណ្ដប់មិនបានហើយក៏ដេករងារំដំធ្គាមខ្លាំងពេញមួយជប់ជាងនាងកែវទៅទៀតឃីមឯងកុំបន្ទោសគ្នាណាព្រោះនេះគឺជាផលដែលឯងត្រូវទទួលបានហើយមិនក៏ភួយយើងសើមអញ្ចឹងហើយរងាខ្លាំងណាស់លោកអើយរីឯមេកូវិញនាងកែវក៏ឈប់ឲ្យអាហារវាទៀតនាងចំប៉ាឲ្យយើងសុំទោសឯងផងណានៅពេលឃីមគេភ្ញាក់ខ្លួនយើងនឹងរកស្មៅដាក់ចំណីឲ្យឯងវិញនៅពេលដែលនាងឃីមមករត់យកទឹកដោះមេកូដែលកំពុងតែមួម៉ៅក្តៅក្រហាយនោះព្រោះវាខានស៊ីអាហារយូរហើយយីនាងចំប៉ាមិនក៏នៅមិនស្ងៀមអញ្ចឹងយីនាងនេះវិញវាក៏ធាក់នាងឃីមអុកគូតពី3ម៉ែត្រធ្វើឲ្យនាងឃីមឈឺចាប់ខ្សែហើយតើថ្ងៃនេះនាងកើតអីបានជាធាក់យើងអញ្ចឹងហ៎អូយឈឺខ្លាំងណាស់ទល់ប្អកបាត់ហើយយើងចុងក្រោយនាងកែវងាកមកដាំដំណាំប្រភេទជាមើមវិញម្ដងដូចជាដំឡូងត្រាវទើបនាងខ្លាចជាអ្នកដែលបានប្រមូលផលវិញម្ដងហេហើយមិនក៏ដំណាំលើកនេះគ្មានផ្លែគ្មានអីឲ្យយើងបេះអញ្ចឹងកែវឯងធ្វើអីគ្នាកំពុងតែជីកដំឡូងហើយឯងមករកអីដែរមិត្តភ័ក្តិ
គ្នាមករកបេះដំណាំខ្លះតែញ៉ាំនឹងណាព្រោះគ្នាទៅរឹតទឹកដោះពីនាងចម្ប៉ាមិនដឹងថានាងនោះកើតអីទេមកធាក់គ្នាចង់ធ្លាយពោះហើយនេះឯងលំបាកហើយខឹមគ្នាគិតតែមុនហើយរកយកដំឡូងទៅស្ងោរហូបសិនឯងរកមើលផលដែលឯងទទួលបានចោះកែវទៅចោះឯងចាប់តាំងពីពេលនោះមកនាងខឹមក៏បានចាប់ផ្ដើមស្គាល់ពីភាពលំបាកនិងការអត់ឃ្លានដែលនាងទទួលបានមេរៀនតបស្នងវិញយ៉ាងស័ក្តិសមអូយខ្ញុំឃ្លានខ្លាំងណាស់ខ្ញុំគិតថាកែវកំពុងតែតបស្នងនៅទង្វើដែលខ្ញុំបានធ្វើចំពោះគេហើយខ្ញុំមិនគួរណាមានគំនិតអាក្រក់ទៅលើកែវសោះពេលនោះនាងកែវក៏បានស្រែកហៅនាងខឹមអើយខឹមចូលមកនេះមកឯងមកយកដំឡូងញ៉ាំជាមួយគ្នាបានស្កោឆ្អិនហើយកែវហៅខ្ញុំហើយខ្ញុំខ្មាស់គេខ្លាំងណាស់ខឹមឯងមកញ៉ាំមកឯងអត់ឃ្លានទេខឹមក៏ដើរទៅរកកែវហើយពោលថាកែវអើយឲ្យគ្នាសុំទោសណាគ្នាមិនធ្វើអញ្ចឹងទៀតទេមិនបាច់សុំទោសទេគ្នាក៏បានធ្វើមិនល្អទៅលើឯងដែរចាត់ទុកថាយើងរួចគ្នាទៅចាស់មែនហើយគ្នាអរគុណហើយណាចាប់ពីថ្ងៃនេះទៅយើងនឹងស្រឡាញ់គ្នារហូតទេគ្នាមិនដែលប្រកាន់ខឹងនឹងឯងទេខឹមគ្នាសប្បាយចិត្តណាស់ដែលឯងចេះភ្ញាក់ខ្លួនពួកយើងឈប់គិតនឹងរឿងកន្លងហួសទេចំពោះអ្វីដែលខ្លួនបានធ្វើទៅលើមិត្តកន្លងមកដូច្នោះហើយពាក្យដាស់តឿននៅក្នុងរឿងនេះចង់បង្ហាញថាការរស់នៅជាមួយគ្នាយើងត្រូវចេះចែករំលែកគ្នានិងធ្វើការអត់ឱនឲ្យគ្នាជានិច្ចមិនត្រូវមានការកេងប្រវ័ញ្ចឬទទួលបានផលប្រយោជន៍តែម្នាក់ឯងនោះឡើយ។